សូមអញ្ជើញតាមដានទស្សនានៅវីដេអូការរៀបចំបុណ្យមាឃកម្ពុជានៅក្នុងវត្តឬភូមិស្រុកសន្ទុកខេត្តកំពង់ធំដោយមេត្រីI'm not afraid to die.